2ធ្នូមរតកជាអមតៈតចំនួននៃស្មារតីពួតដៃគ្នាបញ្ចប់សង្គ្រាមបង្រួបបង្រួមជាតិផ្សះផ្សាជាតិឯកភាពជាតិសម្រាប់មាគ៌ាឆ្ពោះទៅការកសាងនិងអភិវឌ្ឍកម្ពុជារុងរឿងសម្រាប់សាសដតីថ្ងៃទី2ធ្នូអាចគ្រាន់តែជាថ្ងៃធម្មតាមួយក្នុងចំណោម365ថ្ងៃនៃប្រក្រតីទិនប្រចាំឆ្នាំប៉ុន្តែ2ធ្នូសម្រាប់ប្រទេសកម្ពុជាគឺជាថ្ងៃរបត់ប្រវត្តិសាស្ត្រដ៏វិសេសវិសាលមានតម្លៃឧត្តមឧត្តមមិនអាចកាត់ថ្លៃបានព្រោះជាថ្ងៃឫសគល់ដើមនៃការរស់រានឡើងវិញរបស់ជាតិនិងប្រជាជនដែលនាំឲ្យមានសង្គមកម្ពុជាទំនើបបច្ចុប្បន្នដែលយើងកំពុងរស់នៅពោពេញដោយសេរីភាពសេចក្តីថ្លៃថ្នូរសន្តិភាពប្រជាធិបតេយ្យនិងការអភិវឌ្ឍមុនមានព្រះរាជាណាចក្រកម្ពុជាទី2ដែលសុខសាន្តត្រានដោយសពថ្ងៃនេះប្រជាជនកម្ពុជាគ្រប់រូបរួមទាំងអន្តរជាតិបានឃើញបានដឹងឮនិងទទួលស្គាល់ថាកម្ពុជាបានធ្លាក់ចូលក្នុងភ្នក់ភ្លើងសង្គ្រាមនៅដើមឆ្នាំ1970នៅពេលក្រុមលន់នល់សេរីម៉ាតាធ្វើរដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុពីព្រះប្រមុខរដ្ឋបិទបញ្ចប់សម័យកាលព្រះរាជាណាចក្រកម្ពុជាទី1រួចហើយ5ឆ្នាំបន្ទាប់កម្ពុជាបានធ្លាក់ចូលក្នុងជ្រោះវិនាសកម្មដ៏មហាអន្តរាយនៃរបបប្រល័យពូជសាសន៍ប៉ុលពតនៅថ្ងៃទី17មេសា1975ពួកខ្មែរក្រហមដ៏អប្រិយឫស្យាបានដាក់ចេញនៅនយោបាយដ៏ឈួតលីលាបំផ្លាញសេដ្ឋកិច្ចសង្គមជាតិខ្ទេចខ្ទីក្លាយជាផេះផង់ភ្នំឆ្អឹងសមុទ្រឈាមដោយកាប់សម្លាប់ប្រជាជនឯងធ្វើទារុណកម្មយ៉ាងព្រៃផ្សៃបង្អត់អាហារស្លាប់អស់ជាង3លាននាក់លុបបំបាត់អ្វីៗគ្រប់យ៉ាងដកហូតអស់រលីងគ្រប់យ៉ាងពីប្រជាជនដែលនៅសល់តែសម្បកកាយរស់នៅក្នុងគុកឥតជញ្ជាំងយ៉ាងសែនវេទនាខ្លោចផ្សាជាទីបំផុតមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្រមនុស្សជាតិដោយមិនអាចទ្រាំមើលភាពឈឺចាប់វេទនារបស់ប្រជាជនស្លូតត្រង់និងមហន្តរាយជាតិដែលពួកប៉ុលពតប្រព្រឹត្តនៅក្នុងកលៈទេសៈនោះមានអ្នកស្នេហាជាតិកម្ពុជាដឹកនាំដោយសម្ដេចហ៊ុនសែនសម្ដេចហេងសំរិនសម្ដេចជាស៊ីមនិងអិសរាជជនដ៏ស្មោះត្រង់ចំពោះជាតិជាច្រើនទៀតបានស្ម័គ្រចិត្តលះបង់យកជីវិតជាដើមទុនគៀកកម្លាំងស្នេហាជាតិចេញតស៊ូនិងបានពួតដៃគ្នាជាមហាកម្លាំងស្នេហាជាតិរួមមួយនៅតំបន់រំដោះភូមិជើងឃ្លូឃុំពីធ្នូស្រុកស្នួលខេត្តក្រចេះនាថ្ងៃទី2ធ្នូឆ្នាំ1978ដោយប្រកាសចេញមុខតស៊ូរំដោះជាតិជាផ្លូវការក្រោមទង់រណសេរីសាមគ្គីសង្គ្រោះជាតិកម្ពុជាដែលឈានទៅផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតរំដោះប្រទេសកម្ពុជាបានមកវិញដោយជោគជ័យពីកណ្ដាប់ដៃបនបិសាចប៉ុលពតនៅថ្ងៃទី7ខែមករាឆ្នាំ1979ដោយក្រុងភ្នំពេញត្រូវបានរំដោះទាំងស្រុងនៅម៉ោង 12:30 នាទីនាំមកជូនប្រជាជនជាថ្មីនៅការរស់រានសិទ្ធិសេរីភាពសុភមង្គលសេចក្តីថ្លៃថ្នូរនិងអ្វីៗគ្រប់យ៉ាងដែលត្រូវបានដកហូតទាំងស្រុងដោយបង្ខំក្នុងរបបប្រល័យពូជសាសន៍3ឆ្នាំ8ខែនិង20ថ្ងៃដឹកនាំដោយប៉ុលពតរវាងថ្ងៃ17មេសា1975ដល់6មករា1979 8ឆ្នាំក្រោយរំដោះជាតិពីរបបប៉ុលពត2ធ្នូជាថ្មីម្ដងទៀតជាថ្ងៃពរជ័យនៃកម្ពុជាថ្ងៃបដិសន្ធិនៃដំណើរបង្រួបបង្រួមជាតិនិងស្វែងរកសន្តិភាពសម្រាប់កម្ពុជានៅពេលដែលសម្ដេចតេជោហ៊ុនសែនដែលជារដ្ឋបរោះពោពេញដោយមនសិការស្នេហាជាតិដ៏ជ្រាលជ្រៅឆន្ទៈមោះមុតពិតប្រាកដចង់បិទបញ្ចប់សង្គ្រាមរ៉ាំរ៉ៃក្នុងប្រទេសនិងនាំមកវិញនៅសុខសន្តិភាពបរិបូរណ៍ជូនជាតិនិងប្រជាជនបានជំនះឧបសគ្គនិងរបាំងនានាដើម្បីទៅជួបចរចាលើកដំបូងជាមួយសម្ដេចព្រះនរោត្តមសីហនុនៅហ្វេអង្តាដាណូសាធារណរដ្ឋបារាំងនៅថ្ងៃទី2ធ្នូ1987ដែលហៅថាជំនួបសីហនុហ៊ុនសែនលើកទី1គឺជំនួបនោះហើយជាមេពូជបង្កើតបាននៅពេលក្រោយមកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស1991ហើយបង្កើតនៅប្រព័ន្ធនយោបាយប្រជាធិបតេយ្យសេរីពហុបក្សដែលជ្រើសរើសមេដឹកនាំប្រទេសដោយឆន្ទៈប្រជាពលរដ្ឋតាមរយៈការបោះឆ្នោតសកលរៀងរាល់5ឆ្នាំម្ដងតាំងពីឆ្នាំ1993ក្នុងរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាទី2 2ធ្នូគឺជាថ្ងៃប្រវត្តិសាស្ត្រដ៏ឧត្តុង្គឧត្តមដែលយើងទាំងអស់គ្នាចងចាំគោរពដឹងគុណលើកតម្កើងតចំនួនមិនអាចបំភ្លេចបាន2ធ្នូជានិមិត្តរូបនៃការរស់រានរបស់ជាតិនិងប្រជាជនឆ្លុះបញ្ចាំងនៅស្មារតីលះបង់ដើម្បីជាតិទឹកចិត្តស្នេហាជាតិបង្រួបបង្រួមជាតិឆន្ទៈមោះមុតកសាងជាតិកម្ពុជា2ធ្នូ47ឆ្នាំមុនរៀមច្បងយើងយកជីវិតជាដើមទុនដើម្បីតស៊ូរំដោះជាតិពីរបបប្រល័យពូជសាសន៍ប៉ុលពតដ៏ព្រៃផ្សៃសពថ្ងៃជាតិមានសន្តិភាពឯកភាពជាតិឯកភាពទឹកដីប្រជាធិបតេយ្យការអភិវឌ្ឍក្រោមម្លប់ដ៏ត្រជាក់នៃអង្គព្រះមហាក្សត្រនៃយើងយើងបន្តមរតកសម្បជញ្ញៈស្នេហាជាតិកសាងជាតិតាមរយៈការប្រមូលផ្ដុំពូនជ្រុំនៅរាល់គំនិតប្រាជ្ញាមនសិការស្មារតីសម្ភារៈនិងអ្វីៗដែលយើងអាចធ្វើបានដើម្បីរួមគ្នាកសាងជាតិកម្ពុជាឲ្យកាន់តែរីកចម្រើនជឿនលឿនរុងរឿងសុភមង្គលជាពិសេសសម្រេចឲ្យបានចក្ខុវិស័យកម្ពុជា2050ខ្មែរធ្វើបានយើងជឿជាក់លើកម្ពុជាកម្ពុជាឆ្ពោះទៅមុខ។